បាទហេតុផល3ចំណុចដែលរាជរដ្ឋាភិបាលឬក៏ក្រសួងការពារជាតិឬក៏ទាហានរបស់យើងមិនបាញ់ទៅលើទំនប់ទឹកដែលប្រទេសដែលប្រជាជនក្នុងប្រទេសកម្ពុជាយើងសំណូមពរឲ្យរដ្ឋាភិបាលក្នុងការបាញ់កំទេចទំនប់ទឹកដែលជាខែលរបស់ប្រទេសថៃហេតុផលទី1នោះគឺទំនប់ទឹកនោះមានប្រវែង700គីឡូម៉ែត្រពីកម្ពុជាយើងទៅអញ្ចឹងវារយៈចម្ងាយវាឆ្ងាយ ហើយណាមួយយើងអត់មានហេតុផលអីត្រូវតែបាញ់ដល់ទំនប់ទឹកហ្នឹងទេព្រោះថាយើងមិនទាន់ដល់ថៃមិនទាន់ធ្វើសង្គ្រាមធ្ងន់ធ្ងរមកលើយើងខ្លាំងប្រហែលហើយទំនប់ទឹកនេះដែរចាំបញ្ជាក់បងប្អូនថាវាវានៅក្បែរប្រទេសវៀតអឺប្រទេសមីយ៉ាន់ម៉ាទេមិនមែននៅក្បែរប្រទេសកម្ពុជាយើងទេគឺយើងត្រូវរំលងរំលងស្ទើរផុតមួយប្រទេសស្ទើរផុតប្រទេសថៃយំទៅវានៅចុងចុងជាយមែនតើណាបងប្អូនហើយហេតុផលទី2នោះគឺក្រសួងការពារជាតិក៏បានផុសដែរនៅស្របពេលដែលប្រជាពលរដ្ឋយើងសំណូមពរឲ្យមានការបាញ់ទៅលើទំនប់ទឹកនោះគឺក្រសួងការពារជាតិក៏បានផុសបង្ហាញថាអឺក្រសួងការពារជាតិមានដែលថាមានមូលដ្ឋានក្នុងការបាញ់ហ្នឹងគឺតែតែមិនមិនគិតទៅលើជនស៊ីវិលទេគឺមិនប៉ះពាល់ដល់ជនស៊ីវិលទេអញ្ចឹងមូលដ្ឋានដែលក្រសួងការពារជាតិត្រូវបាញ់កំទេចចោលនោះគឺមានតែមូលដ្ឋានទ័ពរបស់ទាហានសៀមហើយនិងទាហានសៀមតែប៉ុណ្ណោះអញ្ចឹងអត់មានប៉ះពាល់ដល់ជនស៊ីវិលទេហើយបើសិនជាបាញ់ទំនប់ទឹកនោះតើវាប៉ះពាល់យ៉ាងណាគឺវាប៉ះពាល់ដល់ជនស៊ីវិលទាំងអស់អញ្ចឹងមិនមែនជាគោលដៅរបស់រដ្ឋាភិបាលរបស់យើងទេមិនមែនជាគោលដៅរបស់ក្រសួងការពារជាតិរបស់យើងទេហើយទី3នោះគឺបងប្អូនប្រកាសជាដឹងច្បាស់ណាស់ថាសម្ដេចហ៊ុនសែនលោកមានការចក្ខុវិស័យខ្ពស់ណាស់គឺគាត់គិតទៅលើច្បាប់អន្តរជាតិតែយើងធ្វើសង្គ្រាមចប់ហើយអ្វីដែលយើងត្រូវដើរគឺយើងដើរការទូតអញ្ចឹងយើងដើរទៅលើច្បាប់កាលណាដែលផលបាញ់ទៅលើកំទេចអឺទំនប់ទឹកនោះតើយើងខុសនឹងច្បាប់អន្តរជាតិចូលពីបទអក្រិតអក្រិតកម្មសង្គ្រាមយើងប្រទេសយើងគេដាក់ដាក់តនកម្មកាន់តែខ្លាំងហើយអត់មានអន្តរជាតិអត់មានណាដែលចង់មកប្រទេសយើងទៀតទេអញ្ចឹងសរុបមកហេតុផល3ចំណុចនេះគឺរាជរដ្ឋាភិបាលយើងមិនធ្វើការបាញ់ទេទំនប់នោះទោះបីជានៅគៀកប្រទេសយើងក៏យើងអត់បាញ់ដែរដោយសារតែយើងផ្ដោតសំខាន់ទៅលើតែមូលដ្ឋានទ័ពហើយនិងទាហានបាទសូមអរគុណមានតែប៉ុណ្ណឹងទេ។